នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក បាទទីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃព្រហស្បតិ៍ដល់ពីកើតខែផល្គុនឆ្នាំវកអត្តស័កពុទ្ធស័ករាជ2៥៦០ដែលត្រូវនឹងថ្ងៃទី9ខែមីនាគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ នគរបាលស្រុកពីរៀងចុះទប់ស្កាត់មិនឲ្យក្រមយុវជនលើកស្លាកពាក្យបណ្ដាំរបស់លោកបណ្ឌិតកែមលីប្រមុខរដ្ឋស្ដីទីនឹងជាប្រធានព្រឹទ្ធសភាលោកសៃឈុំចុះហត្ថលេខាលើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយឲ្យចូលជាធរមានជំនួសមុខឲ្យព្រះមហាក្សត្រ គ្រូសាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅរក្សាភាពស្ងប់ស្ងៀមពាក់ព័ន្ធការបៃតលីសាតាមទូរស័ព្ទរបាយការណ៍របស់អង្គការខុមហ្វ្រែលថាពលរដ្ឋមួយចំនួនមិនពេញចិត្តនឹងការអនុវត្តគោលនយោបាយរបស់រដ្ឋាភិបាលរួមនឹងព័ត៌មានផ្សេងៗទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រសូមជូនព័ត៌មានពិស្ដានគរបាលឃុំព្រៃស្លាស្រុកពីរៀងខេត្តព្រៃវែង ហាមឃាត់មិនអនុញ្ញាតឲ្យយុវជនមួយក្រុមលើកស្លាកសរសេរពាក្យបណ្ដាំរបស់លោកបណ្ឌិតកែមលីនៅតាមផ្ទះរបស់ប្រជាពលរដ្ឋទៀតទេនៅរសៀលថ្ងៃទី9មីនានេះចំណែកពលរដ្ឋជាម្ចាស់ផ្ទះបដិញ្ញាថាបើទោះជាផ្ទះប៉ាណូរបស់លោកបណ្ឌិតកែមលីដែលអមដោយបណ្ដាំចំនួនដូចដប់ចំណុចផងត្រូវអាជ្ញាធររៀបរៀងក្តី ពួកគាត់នៅតែជំនះលើកឲ្យទាល់តែបានលោកមមនីរតមានសេចក្តីរាយការណ៍អំពីរឿងនេះក្រមយុវជនដែលសកម្មក្នុងកិច្ចការសង្គមអង្គការនិងបន្តវេនពីនិវិធសង្គមនិងនយោបាយដ៏មានប្រជាប្រិយភាពគឺលោកបណ្ឌិតកែមលីចាត់ទុកបំរាមរបស់នគរបាលលោកពេលីថាជាការបិទសិទ្ធិសេរីភាពនិងរំលោភរដ្ឋធម្មនុញ្ញថែមទៀតផងប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកងួងសនីដឹងនៅថ្ងៃទី9មីនាថា មូលហេតុនៃការរៀបរៀងរបស់កម្លាំងនគរបាលមិនអោយលើកស្លាកដែលសរសេរបណ្ដាំលោកបណ្ឌិតកែមលីនេះដោយចាត់ទុកថាពុំមានច្បាប់ត្រឹមត្រូវលោកបន្តថាប្រការដែលអាជ្ញាធរឃុំសង្កាត់នៅនគរបាលសួររកហេតុផលរឿងច្បាប់ទម្លាប់ក្នុងការលើកស្លាកនេះមានហេតុផលតែមួយគត់ គឺមិនចង់ឲ្យមានមិនដំលោកបណ្ឌិតកែមលីនៅតាមផ្ទះពលរដ្ឋប៉ុណ្ណោះខ្ញុំក៏សួរវិញថាតើច្បាប់ហ្នឹងខុសត្រង់ណាក៏ប្រាប់ថាច្បាប់ដែលយើងខុសហ្នឹងគឺមានន័យថាយើងនឹងអត់ទៅសុំអាជ្ញាធរគុំឃុំមានថាយើងអត់សុំគេប៉ុន្តែចាប់ពីជំហានទីដំណើរទៅគេហើយសុំគេរួចហើយដែលគេឆ្លើយតបជុំវិញភាពចម្រូងចម្រាសនេះការពីខែមករាដើមឆ្នាំ2017ក្រមយុវជនដែលមានភក្តីភាពចំពោះលោកបណ្ឌិតកែមលីនិងម្ចាស់
ពីអាជ្ញាធរឃុំទីអាស៊ីសេរីមិនអាចតេតតងមេឃុំព្រៃស្លាលោកស្រួយត្រីដើម្បីសុំការបំភ្លឺជាមួយរឿងនេះបន្ថែមបានទេនៅថ្ងៃទី 6 មីនាក៏ប៉ុន្តែអធិការរងស្រុកពេរៀងដែលចុះតបស្កាត់ការលើស្លាកនេះដោយផ្ទាល់គឺលោកជាអ្នកជន់ឡាយបដិសេធថាកម្លាំងនគរបាលរបស់លោកពុំបានចោះរារាំងដោយការចោទប្រកាន់នេះទេ លោកបន្តថាការប៉ាមួយរយៈពេលនេះដោយសារតែក្រុមយុវជននឹងម្ចាស់ផ្ទះពុំទាន់មានលិខិតត្រឹមត្រូវតាមផ្លូវច្បាប់នៅឡើយខ្ញុំឲ្យគាត់មានច្បាប់ពីអាជ្ញាធរទៅឲ្យគាត់លើកទៅបងខ្ញុំអត់មានហាមឃាត់ពីអ្វីទេគឺបន្តពេលនេះក្រុមយុវជនដែលអះអាងថានឹងបន្តវេនពីលោកបណ្ឌិតកែមលីបានដំឡើងស្លាកឬផ្ទាំងប៉ាណូអមដោយបណ្ដាំចំនួន10ចំណុចបានចំនួន5ផ្ទាំងរួចមកហើយផ្ទាំងប៉ាណូនីមួយៗ ត្រូវការចំណាយក្នុងទំហំទឹកប្រាក់ប្រមាណ40ដុល្លារអាមេរិកលោកមូសេនីដឹងថាផ្ទាំងប៉ាណូភាគច្រើនដែលដាក់នៅតាមផ្ទះគឺជាការស្នើសុំពីម្ចាស់ផ្ទះផ្ទាល់តែម្ដងបន្តតាមទាំងដប់ចំណុចដែលដាក់នៅលើផ្ទាំងប៉ាណូមានដូចជាជួយទឹកភ្នែករបស់អ្នករួចបន្តដំណើរទៅមុខទៀតចូលយើងនិយាយការពិតជីជានិយាយការពីនិងខ្លាចស្លាប់ដោយការជួយការពីពលរដ្ឋមិនមែនជាជំរឿលល្អទេជាដើម លោកថនសុភាពដែលជាម្ចាស់ផ្ទះត្រូវអាជ្ញាធរហាមឃាត់មិនឲ្យលើកស្លាកលោកបណ្ឌិតកែមលីប្រាជ្ញាថាបើទោះជាពេលនេះត្រូវកម្លាំងនគរបាលចុះតបស្កាត់និងបង្ខំឲ្យទទួលស្គាល់កំហុសក៏ក្រុមគ្រួសាររបស់លោកនឹងនៅតែរកមធ្យោបាយផ្សេងទៀតដើម្បីបានលើកស្លាកនេះដែរ
ខ្ញុំមានការបារម្ភដែរពីទួចប៉ុន្តែការបារម្ភនេះមិនអាចហាមឃាត់ឲ្យខ្ញុំដំណើរអ្វីដែលខ្ញុំតាំងចិត្តបាននេះខ្ញុំជិញ្ចឹមចិត្តនៅតែចង់រហូតហ្នឹងហើយតើករណីណាដែលយើងធ្វើទៅបានមិនថាឆ្នាំ2007មិនថាឆ្នាំ2008មិនថាឆ្នាំ2009គឺខ្ញុំត្រូវតែលើកគាត់រដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលមាត្រា 35 ស្ថាប័នរដ្ឋខ្ញុំមមនីរដ្ឋអាស៊ីសេរីភ្នំពេញបាទលោកនេះស្ដាប់ជាទីមេត្រីអតីតស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុតិធម៌សង្គមបានបង្ហោះសារលើបណ្ដាញសង្គម Facebook របស់ព្រះអង្គថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពេលនេះកំពុងតែដើរតួនាទីជាអ្នកនាំពាក្យរបស់គណៈបកសង្គ្រោះជាតិតើព្រះសង្ឃមានធិរៈដីកាបែបនេះមានន័យយ៉ាងណាជាបន្តទៅទៀតនេះខ្ញុំបាទសូមធ្វើវត្តសម្ភារខ្លីមួយជាមួយនឹងប្រជាជនបួតបន្តិចដែលពេលនេះកំពុងតែគង់នៅសហរដ្ឋអាមេរិកខ្ញុំប្រកាសណាសូមថ្វាយបង្គំប្រគល់ម្ចាស់ពីចម្ងាយហើយប្រជាជនពលមិនពោសាទឹកនៅសែនបាទប្រជាជនជឿញមកដល់មុនមកដល់សហរដ្ឋអាម
Facebook บังฮอซาមួយភ្លាមតើសារដែលប្រដេកជគុណបង្ហោះថាលោកនាយករដ្ឋមន្ត្រីពេលនេះកំពុងតែធ្វើជាអ្នកនាំពាក្យឲ្យគណៈបកសង្គ្រោះជាតិនឹងតើប្រគុណម្ចាស់ចង់មាននៃបែបណាដែរអាត្មាមើលឃើញការធ្វើជាអ្នកនាំពាក្យហ្នឹងវាជាទិដ្ឋភាពជាក់ស្ដែងដោយយើងមើលពេញមួយថ្ងៃទី 6 ตั้งปีเปิ้ลประกาศสมโภชการคานធ្វើสร้างคลองផ្លូវបេរិទ្ធនីភ្នំពេញពេលល្ងាចគាត់មកកោះពេជ្រហើយគាត់និយាយតែពីរឿងគណៈបកសង្គ្រោះជាតិហើយយើងទៅលើទិដ្ឋភាពនេះអាត្មាអាចសន្និដ្ឋានបានថាគាត់ជាអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិហើយជាអ្នកដែលលើសបង់ច្រើនមែនទែនទោះតែអ្នកនាំពាក្យចេញពីគណៈបកសង្គ្រោះជាតិយើងទៅបានអីគឺធ្វើតាមបុណ្យតំនេទីឬក៏បន្តិចបន្តួចតាមអ្នកកសែតអីទេក្នុងមួយថ្ងៃ ប៉ុន្តែខ្ញុំនាយករដ្ឋមន្ត្រីនឹងមានភាកដីនឹងពាក្យមួយថ្ងៃវិញពេញតែម្ដងដូច្នេះជារបបថ្មីមួយដែលអាត្មាសប្បាយចិត្តដែលគណៈបកសង្គ្រោះជាតិខ្វះលទ្ធភាពក្នុងការផ្សព្វផ្សាយគួរនយោបាយរបស់ខ្លួនហើយបាននាយករដ្ឋមន្ត្រីគាត់ជួយយ៉ាងដូច្នេះនេះជារឿងពុយវាមិនគួរប្រជាពលរដ្ឋខ្មែរមានការភ័យខ្លាចថាគណៈបកសង្គ្រោះជាតិនឹងត្រូវបានគេព្រមហេងដោយប្រការណាមួយទេព្រោះនាយករដ្ឋមន្ត្រីគាត់បានកម្រើដោយស្ម
មកដល់ពេលនេះជារបៀបនយោបាយរៀងខ្លួនខ្ញុំនយោបាយរដ្ឋមន្ត្រីក៏គាត់មានរបៀបនយោបាយរបស់គាត់ហើយលោកកឹមសុខាក៏មានរបៀបនយោបាយរបស់គាត់ដែរក៏ប៉ុន្តែអ្នកណាដែលអាចទាញយកទឹកចិត្តនិងឆន្ទៈប្រជាប្រដ្ឋបានមានន័យថាអ្នកនោះមានរបៀបស្អាតស្អំរបៀបនយោបាយល្អដែលធ្វើឲ្យប្រជាប្រដ្ឋជឿហើយយើងមើលឃើញ ហើយរបៀបវរៈនយោបាយល្អហើយគ្រាន់តែយើងដាក់ពាក្យមួយម៉ាត់ក្តៅដល់ទីដាទីដាចាញ់សារមកព្រៀមគឺដូរមីឃុំបណ្ដរប៉ដាក់មីឃុំបណ្ដររៀននឹងក្តៅក៏ហើយដល់ទៅឋានទីដាเนาะហើយរហូតដល់ហាមឃើញម្សិលមិញនេះឃើញខាងមីឃុំមកពីគណៈប្រជាជនកម្ពុជាកៅសិបប្រាំបីនាក់នៅទូទាំងខេត្តសៀមរាបនឹងបានធ្វើលិខិតកលទូអាត្មាមើលឃើញថារបៀបនយោបាយចុងក្រោយនេះហាក់បីដូចជា វាអន់ថយទីក្រឹងតែពាក្យស្លោកចង់ប្តឹងដែរហើយយើងមានពាក្យស្លោកក្រុមមួយច្រើនណាស់នៅក្នុងវប្បធម៌ប៉ុនខ្មែរហើយនាយករដ្ឋមន្ត្រីថ្មីថ្មីនេះយើងក៏ឃើញពីរៀបគាត់ថានឹងជំរុញឲ្យក្រសួងអប់រំយកពាក្យស្លោករបស់ក្រុមមួយនឹងដាក់ចូលក្នុងកម្មវិធីសិក្សាដូច្នេះកម្មវិធីសិក្សាបើហេតុដាក់ពាក្យស្លោកក្រុមមួយវាធំជាងអ្វីដែលគណៈបក្សសង្គ្រោះជាតិដាក់ព្រោះគណៈបក្សសង្គ្រោះជាតិយកពាក្យថា ดูมีคุมเป็นเรือปะดะมีคุมเป็นเรือเรียนนี่เจี๊ยตุกกังวลให้เปี่ยมมัดนี่วิชลองกัดตามองสมัยองสมัยได้เมียนตาโจรูมปีมหาชวนพ้องให้ปีปีสกรรมมาชวนได้เจี๊ยตนางมหาชวนมุกีตูเตียงริจนีแขกกรงให้ตาอนามัดโยเปี่ยมมัดได้เจี๊ยเปี่ยสโลนี่เกินแต่เจี๊ยตาปังหายเหล่ากาโจรูมหนึ่งดอกไรตุกกังวลอ้อยเจี๊ยประวัติให้ไปยืน เธอนโยบายโดยงมในยุโรปไทยนั่งกรมปกเกิดจังกรอยนี้ประชังอยู่มวยนึงชันเตี่ยประเจี๊ยบรถอัตมาปริบานโดยเจี๊ย
ស្លឹកឈើរួយខែប្រាំងសម្រាប់វត្តធម៌ខ្មែរហើយស្លឹកឈើរួយខែប្រាំងនេះទុកណាមានភ្លៀងមកមានមកសង្គ្រោះក៏មិនអាចសង្គ្រោះស្លឹកឈើមិនអោយរួយបានដែររួយនៅតែរួយមានន័យថាបើសិនជានេះនយោបាយណាគណៈបពាជាជនក៏ដោយគណៈបណាក៏ដោយដែលធ្វើនយោបាយប្រឆាំងជាមួយនឹងឆន្ទៈប្រជាពលរដ្ឋគឺបរាជ័យដោយស្លឹកឈើរួយខែប្រាំងបានពួក ប្រគុណម្ចាស់តាមពិតខ្ញុំបាទចង់ទៅជ័យខ្ញុំកណាចង់ទៅជ័យអំពីរឿងការដែលប្រគុណម្ចាស់មានដីការថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើការឲ្យគណៈបកសង្គ្រោះជាតិនឹងធ្វើជាអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិនឹងក៏ប៉ុន្តែខ្ញុំកណានឹងសួរសំណួរនេះបន្ទាប់ប៉ុន្តែដែលហេតុថាប្រគុណម្ចាស់លើកឡើងអំពីថាមានមេឃុំនៃខេត្តសៀមរាបប្រមាណជិត 100នាក់ឯនាំគ្នាប៉ណ្ដឹងនោះបើតាមការដែលប្រតិជនម្ចាស់
ដែលមានការចាប់ខ្លួនរបស់គាត់នឹងមើលឃើញស្លាកមើលឃើញពាក្យស្លោករបស់គណៈបកសង្គ្រោះជាតិដូរមេឃុំបដាក់មេឃុំបំរើរាជឯហ្នឹងស្រាប់តែគាត់ខឹងខ្លួនគាត់មករឺមួយក៏ជាការចង្អុលបង្ហាញហ្នឹងទៅគឺធ្វើចេះតែធ្វើទៅតាមការចង្អុលបង្ហាញហ្នឹងទៅគូពីតតគ្នាទៅឲ្យឃើញតែជានិមិត្តរូបទៅដូចគាត់ម្ចាស់ អាត្មាមួយឃើញជាតាមសាលាឃុំមួយមួយនៅសៀមរាបតំបន់ខ្លះមិនតាំងមានម៉ាស៊ីនព្រីនធ្វើអេក្រានហ្នឹងបងដូច្នេះមានន័យថាមានការរៀបចំមានការរៀបចំហើយហើយមានឃុំមួយចំនួនធំហ្នឹងក៏មិនមានជាមានឃុំដែលងាកមុខស៊ុងគ្រាន់តែពាក្យមួយម៉ាត់ប្រឹងដែលវាអត់ទៅរួចឥឡូវបើទីស្ដឹងពាក្យមួយម៉ាត់ហ្នឹងយកវចនានុក្រមសម្ដីសំជូនណាស់ទៅដាក់ទុកតែសម្រាប់យកមិនសេដើអាត្មាថាហើយយើង เปี่ยกันตะเปี่ยสันได้ยิงตะโรปดึงกอลตูปีแต่กอลตูตะโรปีแต่จบเนี่ยได้ผู้พฤษผู้สมกรุงหนึ่งกุ้งเธอออยจวนบอร์ตีหมู่บ้านจนรุมปิงทุเลชาจวนบอร์ตีหมู่โยได้สัมปะเตียนจวนบอร์ตีหมู่จีโยเรโยตุบงโยอันนั้นมันคิดเป็นเครื่องกลัวนั่นเวียนสตามมาเพียบเอเปี่ยมามัดนั่งทัดนักน้องตะโพไว้ชนะนักกรมมายิงจะจังดักตู้โยอะไรไว้ชนะนักกรมนั่งตะดักน้องคนตึงเงียบปีซ้อนนั่งมันรอเวียนผู้เวทไหม บ้านตะรินปนึงจังเฮ้ยบ้านตะเมียนบดไปสดปนึงจังเฮ้ยปนึงวัจนานุกรมให้นำคณิเซงวัจนานุกรมตะตลาดตาตลาดตะบุกคือไงเดี๋ยวบางทีปนึงวัจนานุกรมมาทำไมจะช่วยเซงกี่ได้ยังวัวนั่งเวรื่องแต่เวทไม่แต่ทำไมท่านบอกสั้นได้รู้ทำบ้านจะอายุสามตะชั่งเฮ้ยเบิกเอกตะตามปนึงวัจนานุกรมให้นำคณิเซงวัจนานุกรมตะตลาดกา ចូលបានរៀនប្រឹងចឹងហើយបើបានតែមានបទពិសោធន៍ប្រឹងចឹងហើយប្រឹងវាយវចនានុក្រមហើយនឹងគណិសែងវចនានុក្រមទៅតឡាកាផ្សេងទៅពន្ធនាគារវាជារឿងថ្មីប្រវត្តិសាស្ត្រមួយលើលោកដែលអត់មានពិធីភពលោកគឺធ្វើការជាងបើខ្មែរធ្វើបានកាត់ឯកតកម្មឲ្យបានពុះអានេះគឺជាការលើកឡើងជាសម្ងាត់ដែលបន្ទាប់មកទៀតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថាជាសម្លេងរបស់គាត់100%ហ្នឹងគឺថាតាមពិតហ្នឹងគឺក្នុងទិសដៅដើម្បីបង្ហា
ยิงประปรับปีเวลีไว้ประหาเถอะมาคีโรดดอลมันบานดึงคลุนทันน้ำเปียโยอุติหอเจียแสดงบัดปิชอดน้ำปีปนดอกใบกันนะปะสุนโกเจียโปโมลคเนจิมวยนึงซอมหนึ่งสี่สิบที่มนุกเจียกันนะปะทำไมฉลาดให้เพื่อเดือนมิ้นมันเจินบานดอลกรุ๊ปจรอหอดอลปิเจียปรวดเตะปนเตยยิงเคยปฏิกาใบสำคัญปฏิกาตีมวยคือกันนะปะปิเจียจวนมิ้นตนางเรียก ประมาณเนี้ยนั่งจับเดิมเธอแรงเนี่ยจับปปปงคือจับปะได้เสร็จบอกปลายปุชาอันมันบานปีเอกปะรุปปะโมริจอมปฏิกาตาจุ่มไม่ให้พองยุ่มพองตามต้องเราเนี่ยหนุ่มเซ็ตเนี่ยไอ้จังเนื้อเพลงจูยุ่มเนี่ยติเนี่ยติเต้าบานตึกในคลาดได้ยังนั่นหนุ่มไฮก็จับสายตู้เตียงปฏิให้ไปเกี่ยวกับรถกรุ๊ปชาวหอบานดึงบานขึ้นเกิดกันละปะสุขุเชียปีหนึ่งไอ้เราเปลี่ยนกลมลงเปลี่ยนยุบตะเนียกาคูชนะบอชโนดนั่งเคย
โยมใส่มันเนี่ยได้เกิดบานอาอังทายเชียกำนันระบบกรมสุขาไอ้ดาวปีนุ่งเกิดได้โอโลกรุปกีตังทั้งหลายกีตัวจับดำสเกลให้กันละปะสกุลเชียหนึ่งเนี่ยกรมโปรมาจนุ่นมันบานโยจับตุตะเต้ตุยถึงวิ่งคือจับดำสเกลกันละปะสุรุเชียตามกาเบอกาออยกันละปะบีจวน ประปรับประเมินสอบสายเลือดลูกตุเตียงปฏิยุ่งสายอันนั้นยิ่งเคยใบปฏิกาดาวปีรัชนำปีส่วนดาวผมเฟื่องนี่เคยยิ่งเคยใบปฏิกาเด้ปฏิกาตีมวยแต่ทมสังคันนั่นคือเคยฉบับกันละปะในยุบใหม่เราหดดาวในเตรียมหักสัตว์ลูกเยี่ยงเจงกาบุตรที่เฮยใจชุมสิงห์ควาเริ่มพร้อมสิงห์พร้อมบานเจงฉบับมวยไอ้อันนี้อ่านนำบัตรนั่นคือได้หลุดนอกจากเพียงเลือกได้แต่ตอนนี้ท่า กลุ่มผู้ใช้เพื่อบริเวณปวารุมุงที่ได้ที่เจ้าเลือกได้เปลี่ยนเจนจับมวยบริโดยเฉพาะโรคเมชปักเกจได้เหมือนผมที่เธอมาฟ้องอีเลฟ้องอันหนึ่งเราให้ยิ่งเคยพูดการนั่งหนุ่ยพฤติการมุ่งนั่งจิตขนมรบเตี้ยตรงนี้ได้เคยใช้กำนันกึ่งราคามวยแต่เมียงคมจันดาราตีเมียงไอโมโฮเฮเจียงหมดบาราพฤติการทำไมนี่คือจับเดิมเรียกจำทัวร์อย่างนั้นจองดึงกระนั้นปะสังกูเชียตามมาเยี่ยกาเหมือนสบายใจนั่งเตี้ยสโล ไอ้งมในยุโรปไทยนั่งเกิดยอดพฤติการต่างไปนี่โมนิเย่โมนิเย่ประปรับปีวันเลียมังไอ้วันนี้เป็นไงที่ผมมวยมีนาโดยธรรมบันดึกหลังนี้แต่การทัวร์อย่างนี้คือชอบเป็นจังที่การเริ่มเปียไอ้ยังติดสมามือเคยแต่ยมในยุโรปไทยก็ท่าเกิดในริจอมไอ้กรมสุขาเริ่มเจียประเทศกันละปะไอ้บอกเกิดที่นี่ริจอมไอ้ตัวอ่อนเกินใหญ่เรื่องอันนี้มันนี่แต่เกิดที่นี่เริ่มเปียก็ปั้นแต่วิอาก็สั่งการที่ มาเคยชนะมุ่นออยตะลือเปียสันได้ทางนโยบายรัฐมนตรีในยุคปีเจ็บปวดเกิดกรอบกอดแกรงคลายจืดตอนแต่เปียสันได้นโยบายรัฐมนตรีแล้วคลายทางเจริญกําแพงง่ายอย่าใจเย่ไอ้บุญมุกเจ็บปวดที่ไว้เบาตะวิ่งที่กําแพงตะวิ่งเองจังเต้าบ้านปู่ให้โดยปีแท้คือนโยบายรัฐมนตรีเจริญปิ้งเจียออยกีบะในไมโครเฮรันวัตถุมันเป็นเจริญบ่อเรือนึงไปเชื่อปวดกีจับเดิม ผมฟังรานกี่มวยทารานนี่เจริญระบบขยมมันเป็นเจริญระบบเรือประตูจะสละเมียนสอรู้ก็มันเป็นเจริญระบบเรือเจริญขยมจึงพิเธอปุญญ์เตาในยุโรปไตรวิ่งไอ้ดังครูนถาวรได้เกิดเธอแต่นาการจงไกรเวียนเมียนพอลไอ้ดาวเจี๊ยดดาวไปเจี๊ยบรถได้แต่จังมันสมาเห็นเรื่องท่าเธอเกี่ยนเนื้อเนื้อปีอ้อยปีนั่งลอยยืมสรบมือปฏิกาเกี่ยรูมหนึ่งไงให้เกิดอาอังท่า เกิดเกี่ยนนี่ริบจอมจัดเจงพร้อมให้เกิดเมียนซาต่างอ้อนักลงได้บอกเกิดมาจอมโอ้เกิดจะเกิดหนึ่งจะประเทศดีสมาร์ทคือไทยจะตั้งละครั้งโยมนิยรันไตรนัยกันละครให้อาซาหนึ่งเมียนเมียนในจมูกกรมสุขาเรียนที่จีนเมียนจมูกมาที่ได้ปุ่นใหญ่จมูกมาจะชนะได้ตอนนี้ไอเลี้ยบบางเนี่ยสมาร์ทบอกซาเกิดจะสมาร์ทสมัยเกิดหนึ่งหนึ่งชูโจ้เกี่ยวกับจ้าเลยดำใบเปล่าสัตว์โลกแต่วิ่งได้คุณมาจ้าตาได้คุณมาจ้าหนึ่งเมียนเด็กกาประดำพ
ក្នុងអារម្មណ៍នៅក្នុងខ្លួនអារម្មណ៍លេងនឹងនោទុកមិនបានដូច្នេះມັນបើឃើញស្ថានភាពបរិបស់ខ្លួនកំពុងលងចង់ມັນប្រកມັນខំប្រើប្រាស់ពីលលាធ្វើពាណិជ្ជកម្មឲ្យបាក់ខ្លួនឯងឲ្យខ្លាំងវាបែរមកប្រើប្រាស់ពីលលាបែតសិបភាគរយវៃបហាបពប្រឆាំងកម្រាមទីដឹងថាការកម្រាមឥឡូវនេះវាខ្លាយទៅជាជំរៀងឈឹងស៊ីសមុទ្រហើយឲ្យទៅលើការកម្រាមរបស់ហ៊ុនសែនមួយមួយស្ទៀងស្ដាប់ឲ្យគេស្អីចំអកទៅវិញ អញ្ចឹងដូរវិធីធ្វើនយោបាយពីការគម្រាមអ្នកដទៃមកពង្រឹងកិច្ចការរបស់ខ្លួនហើយគុំអុយធ្វើនយោបាយប្រើប្រាស់ពីលវេលាវ័យប្រហាអ្នកដទៃបើសិនជានៅបន្តវ័យអ្នកដទៃមានន័យថាធ្វើនយោបាយឲ្យអ្នកដទៃហើយហើយបើធ្វើនយោបាយដើម្បីគណៈបកប្រជាជនគូខំប្រឹងប្រែងប្រិតប្រែងធ្វើកិច្ចការរបស់ខ្លួននឹងឲ្យឃើញជាលទ្ធផលល្អជាឧទាហរណ៍ថា ห้ามมันอ้อยกับปรีปนกับปรีเคยจะกลับกระเด็นเด็กสัตว์ตะลานพอโปรโมไอโดยเจียนเอาแคดซิมเรียบอารมณ์นี้ปรีมาจำบอลนึงอ่ะทำไมเนี่ยเอกสารตั้งปีชั่นนำปีปนระบุนแค่ดอกปีชั่นนำปีปนระบุนตมพงปรีในจึงการโดยนึงวิ่งยังไม่ชั่นนำปีปนระบุนปืนปรีวิ่งยังไม่อาสมามันเตือนบานถึงเจนเอกสารต้องเอาหนึ่งเต้รวมจำมือจุ่มนั่งกากับฟันเต้มันเตรีที่ประชุมพิจารณาจะเจ้าลืมนุ่ม แต่ปรีเดชมาเคยนึกคือท้าเวียนสถานละเพียบมุ้ยผู้อ่อยปรุยบรมปรีเลยคลายใจเจียงเลือดปริริลออกเจียงปมุ้ยผมเป็นรอยเหตตาบ่ตามการุกมือระบอดมาเป็นเตรียมตามปมุ้ยรอยเหตตาได้ชื่นยังนุ่งเจ็ด
ហើយមានរៀបតែទទួលបរិស្ថានមានអភិបាលខេត្តអីចុះទៅម្ដងហើយម្ដងទៀតប៉ុន្តែអត់មានដំណោះស្រាយបែរជាចុះប្រកាន់ថាប្រជាពលរដ្ឋប៉ឹងទៅវិញមិនគិតដំណោះស្រាយអ្វីទៅព្រីដែលកំពុងងាប់ហ្នឹងអញ្ចឹងសូមបានញោមនាយរដ្ឋមន្ត្រីសន្តិដៃនឹងការវៃគីយកពេលវេលាទៅគិតគូរកិច្ចការហើយធ្វើយ៉ាងណាឲ្យជាពលរដ្ឋទទួលយកអាសម្មិទ្ធផលខ្លួនធ្វើឲ្យជាងគួរឲ្យប្រហាក់ប្រឆាំងនេះទៅជាពលរដ្ឋជាជាយើងន
បាទលោកនាយនាងជាទីមេត្រីរបាយការណ៍របស់គណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថាខមហ្វ្រែលដែលចេញផ្សាយនៅថ្ងៃទី 9 ខែមីនានេះបង្ហាញថាប្រជាពលរដ្ឋមួយចំនួនមិនពេញចិត្តនឹងការអនុវត្តគោលនយោបាយរបស់រដ្ឋាភិបាលនៅក្នុងឆ្នាំ 2016នោះទេរីឯមន្ត្រីរដ្ឋាភិបាលចាត់ទុកថារបាយការណ៍នេះមិនឆ្លុះបញ្ចាំងពីការពិតនិងមានលក្ខណៈនយោបាយ សូមជួយលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកថាកិត្យាស្របពេលដែលគណៈបកប្រជាជនកម្ពុជាដឹកនាំរដ្ឋាភិបាលអាណត្តិទី5ចិត្តផុតទៅហើយនោះអង្គការខមហ្វ្រែលបានចេញរបាយការណ៍ថ្មីមួយស្ដីពីការឃ្លាំមើលនឹងការផ្ដល់ពិន្ទុទៅលើលទ្ធផលនៃការបំពេញឬអនុវត្តគោលនយោបាយរបស់រាជរដ្ឋាភិបាលនៃទីការទី5ឆ្នាំទី3 ក្នុងរបាយការណ៍ដែលមានគម្រាស់ជាង90%របស់អង្គការខមហ្វ្រែលនោះគឺចែកចេញជាពីរផ្នែកផ្នែកទី1គឺការឃ្លាំមើលទៅលើគោលនយោបាយ 16 ចំណុចដែលមានសូចនាករច្បាស់លាស់ផ្នែកទី2គឺការផ្ដល់ពិន្ទុដោយពលរដ្ឋទៅលើគោលនយោបាយដែលមិនមានសូចនាករច្បាស់លាស់ចំនួន 30 ចំណុចហើយបង្រួមមកនៅត្រឹម 4 ចំណុចធំៗ ក្នុងចំណោមគោលនយោបាយ16ចំណុចនោះខមហ្វ្រែលរកឃើញថាមាន6ចំណុចដែលរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាបានអនុវត្តហើយទទួលបានលទ្ធផលផ្លែផ្កាឬសម្រេចបានពេញលេញដូចជាកំណើនសេដ្ឋកិច្ច 7% ក្នុងមួយឆ្នាំការកាត់បន្ថយភាពក្រីក្រក្នុងអត្រា1%ក្នុងមួយឆ្នាំ ការបញ្ឈប់ការផ្ដល់សម្បត្តិដីសេដ្ឋកិច្ចការកសាងគោលនយោបាយជាតិស្ដីពីលំនៅឋានការរៀបចំគោលនយោបាយដឹកជញ្ជូនទីក្រុងនិងការបង្កើតគោលនយោបាយជាតិស្ដីពីមុខរបរនិងការងារ ចំណែកឯគោលនយោបាយចំនួន7ចំណុចទៀតដែលរដ្ឋាភិបាលបានអនុវត្តហើយសម្រេចបានលទ្ធផលខ្លះនោះមានដូចជាការនាំចេញអង្គរមូលៀនតោនការរក្សាផ្ទៃនៃសាទឹកស្អាតការចុះបញ្ជីដីធ្លីប្រជាជនទទួលសេវាទឹកស្អាតការពង្រីកការផ្គត់ផ្គង់អគ្គិសនីគោលដៅចំនួនភ្ញៀវទេសចរពីក្រៅប្រទេសឆ្នាំ 2013 និងការបន្តកសាងអនុវិទ្យាល័យឲ្យបានគ្រប់ឃុំ ក៏ប៉ុន្តែក្នុងគោលនយោបាយ16ចំណុចនោះដែរមានបីចំណុចដែលរដ្ឋាភិបាលបានអនុវត្តតែមិនអាចសម្រេចបានឬបានលទ្ធផលតិចតួចតាមការសន្យាក្នុងនោះរួមមានគោលនយោបាយរក្សាផ្ទៃដីដែលគ្របដណ្ដប់ដោយព្រៃឈើការកែលម្អផ្លូវជនបទពី 300 ទៅ 400 គីឡូម៉ែត្រក្នុងមួយឆ្នាំនិងការដាក់ឲ្យដំណើរការរបបប្រាក់សោធននិវត្តន៍សម្រាប់កម្មករនិយោជិតក្នុងវិស័យឯកជន ដោយឡែកការផ្ដល់ពិន្ទុលើការអនុវត្តគោលនយោបាយដែលមិនមានសូចនាករច្បាស់លាស់សម្រាប់ឆ្នាំទី3ក្នុងអាណត្តិទី5គឺមានប្រជាពលរដ្ឋចំនួន 429 នាក់ក្នុងនោះមានស្ត្រី40%មកពី14ខេត្តរាជធានីបានចូលរួមផ្ដល់ពិន្ទុក្នុងនោះមានប្រមាណ 19% ពេញចិត្តចំណែកប្រមាណ 62% ពេញចិត្តខ្លះនិងប្រមាណ 19% មិនពេញចិត្តនឹងលទ្ធផលនៃការបំពេញឬអនុវត្តគោលនយោបាយទាំង 4 វិស័យ ចំពោះគោលនយោបាយទាំង4វិស័យសំខាន់ដែលខំហ្វ្រែលលើកយកមកឲ្យប្រជាពលរដ្ឋដាក់ពិន្ទុនោះរួមមានវិស័យនៃគោលនយោបាយការពារជាតិសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈការពង្រឹងរដ្ឋបាលសាធារណៈវិមជ្ឈការនិងវិសហមជ្ឈការការពង្រឹងផ្នែកច្បាប់ប្រព័ន្ធយុតិធធម៌ការប្រឆាំងអំពើពុករលួយការអភិវឌ្ឍសេដ្ឋកិច្ចការអភិវឌ្ឍវិស័យអប់រំសុខាភិបាលការងារវប្បធម៌និងសង្គមកិច្ចជាដើម ចំពោះគោលនយោបាយដែលពលរដ្ឋមិនពេញចិត្តច្រើននោះរួមមានវិស័យតុលាការវិស័យសុខាភិបាលការប្រយុទ្ធប្រឆាំងអំពើពុករលួយនិងការដោះស្រាយបញ្ហាដីធ្លីជាដើមចំណែកគោលនយោបាយផ្សេងៗទៀតដែលពលរដ្ឋផ្ដល់ពិន្ទុល្អឬពេញចិត្តនោះមានដូចជាគោលនយោបាយអភិវឌ្ឍវិស័យកីឡាការផ្គត់ផ្គង់អគ្គិសនីនិងការផ្គត់ផ្គង់ទឹកស្អាតជាដើម យ៉ាងណាក៏ដោយចំពោះរបាយការណ៍នេះមន្ត្រីរដ្ឋាភិបាលនិងជាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានអះអាងថាលោកមិនអោយតម្លៃរបាយការណ៍នេះទេព្រោះជារបាយការណ៍ដែលមិនឆ្លើយតបនឹងវិទ្យាសាស្ត្រនិងជារបាយការណ៍មួយដែលមាននិន្នាការប្រឆាំងរដ្ឋាភិបាល ខំហ្វ្រែលជាអង្គការមួយតែងតែមើលមរដ្ឋាភិបាលថាវិជ្ជមានរហូតខំហ្វ្រែលធ្វើការជួយជាមួយនឹងក្រសួងប្រជាជនទីដូចជាការចេញលទ្ធផលការបោះឆ្នោតការចេញវិទ្យុបាយនេះទីតម្លៃនៅបានខ្ញុំមិនទេ
ហើយតម្លៃខ្ពស់មិនមែនជាអង្គការមួយឯករាជ្យប៉ុន្តែរដ្ឋាភិបាលយើងមានភ្នាក់ងារក្នុងការវិសម័យក្រឹមត្រូវក៏យើងក៏យើងធ្វើការពីចំណាយទំនងព្រៀងព្រៀងឆ្លើយតបនឹងការត្រូវការរបស់ប្រជាពលរដ្ឋហើយជាពិសេសថ្មីនេះយើងបានបញ្ជូនសេវារបស់ថ្នាក់ឯកជនហូតដល់ថ្នាក់មូលដ្ឋានដូចជាអនុក្រឹត្យបង្កើតនៅការិយាល័យទទួលទាបម្ដងនៅក្នុងមូលដ្ឋានឃុំសង្កាត់នេះឯង រីឯមន្ត្រីផ្នែកអង្គការរបស់អង្គការ Khmer លោកសៀនប៊ុនរិទ្ធសម្ដែងការសោកស្ដាយដែលមន្ត្រីរដ្ឋាភិបាលទាត់ចោលរបាយការណ៍របស់ខ្លួនដោយមិនបានយកទៅពិចារណាកែលម្អចំណុចអវិជ្ជមាន មុននឹងយើងធ្វើការជារបាយការណ៍ផ្សព្វផ្សាយជាសាធារណៈជូនពលរដ្ឋជាម្ចាស់ឆ្នោតក៏ដូចជាដាក់ជូនថ្នាក់ដឹកនាំរដ្ឋាភិបាលនិងភាគីពាក់ព័ន្ធនានាគឺយើងធ្វើការចងក្រងដោយមានការចូលរួមពីប្រជាពលរដ្ឋដោយយើងបានសរសេរក្នុងរបាយការណ៍ត្រឹមត្រូវយើងមានការសោកស្ដាយចំពោះរដ្ឋាភិបាលដែលមិនទទួលយករបាយការណ៍របស់យើងទៅធ្វើការពិចារណាលោកសៀនប៊ុនរិទ្ធឲ្យដឹងដែរថាគោលបំណងបង្កើនតម្លាភាពនិងជំរុញឲ្យរាជរដ្
ដែលបានបង្ហាញពីការសិក្សានិងការវិភាករបាយការណ៍នានាព័ត៌មានទទួលបានពីការសង្កេតនិងវេទិកាផ្តល់ឱកាសឲ្យប្រជាពលរដ្ឋផ្តល់ពិន្ទុលើការអនុវត្តគោលនយោបាយនោះ ខ្ញុំថាកិត្យាអាស៊ីសេរីភ្នំពេញបាទលោកនេះទីនេះកំពុងស្ដាប់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកអ្នកនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិថ្លែងប្រាប់អាស៊ីសេរីនៅថ្ងៃទី9មីនានេះថាលោកមិនចង់និយាយពីរឿងសារបៃតងលីរបស់ក្រុមគ្រួសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលត្រូវបានសារព័ត៌មានផ្សព្វផ្សាយជាបន្តបន្ទាប់នោះទេ ការថ្លែងរបស់លោកសៃឈុំសុជាតិដូចនេះស្របពេលដែលគ្រួសារលោកហ៊ុនសែននៅមិនទាន់បានបញ្ចេញប្រតិកម្មចំពោះការបៃតងនេះនៅឡើយរហូតមកដល់ពេលនេះបាទសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកយៀងសុជីវិតាជុំវិញរឿងនេះ ការដែលអាស៊ីសេរីតាក់ទងទៅកាន់មន្ត្រីក្រសួងការពារជាតិចំពោះរឿងបៃតងលេសាសន្ទនារបស់គ្រួសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយហេតុថាកូនប្រុសច្បងលោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតនិងកូនប្រុសទី2គឺលោកហ៊ុនម៉ាណិតគឺសុទ្ធសឹងតែជាមន្ត្រីជាន់ខ្ពស់របស់ក្រសួងការពារជាតិហើយដែលមានឈ្មោះនៅក្នុងសារបៃតងនោះ ទោះជាយ៉ាងណាអ្នកនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិបដិសេធមិនធ្វើអត្ថាធិប្បាយឬប្រាប់ពីចំណាត់ការរបស់ក្រសួងយ៉ាងណាចំពោះការបៃតងលេសនេះឡើយ ដោយនិយាយថាលោកមិនចង់និយាយពីរឿងនេះទេមកទល់ពេលនេះគឺមានរយៈពេល4ថ្ងៃហើយដែលអាស៊ីសេរីបានដាក់លិខិតទៅកាន់គ្រួសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីរដ្ឋាភិបាលមួយចំនួនដែលមាននៅក្នុងសារបៃតងលីប៉ុន្តែមិនទាន់ឃើញមានការឆ្លើយតបនោះទេការពីថ្ងៃទី8មីនាអាស៊ីសេរីបានតាក់ទងជាមួយការរបស់លោកហ៊ុនម៉ាណែតដែលមិនប្រាប់ឈ្មោះដើម្បីចង់ដឹងថាតើលោកហ៊ុនម៉ាណែតបានទទួលលិខិតរបស់អាស៊ីសេរីហើយឬ
ពន្តែនៅពេលដែលអាស៊ីសេរីតេតតងជាថ្មីនៅថ្ងៃទី9មីនាប៉ុន្តែនៅពេលដែលអាស៊ីសេរីក៏បានតេតតងទៅលេខទូរស័ព្ទនៅក្នុងសារបៃធ្លីដែលមានឈ្មោះលោកហ៊ុនម៉ាណែតនិងលេខទូរស័ព្ទតែម្ចាស់ទូរស័ព្ទមិនលើកដូចគ្នាប្រភពឈ្មោះអង្គរបរិយាបានផ្ញើសារឆ្លើយឆ្លងឯកជនជាង100ទំព័រដែលភាគច្រើនពាក់ព័ន្ធនឹងគ្រួសារត្រកូលហ៊ុននិងមន្ត្រីរដ្ឋាភិបាលទៅកាន់អតីតប្រធានគណៈបក្សសង្គ្រោះជាតិលោក
គេឃើញមានជាប់ឈ្មោះនិងលេខទូរស័ព្ទអ្នកស្រីប៊ុនរ៉ានីភរិយាលោកហ៊ុនសែនកូនៗលោកហ៊ុនសែនរួមមានលោកហ៊ុនម៉ាណែតលោកហ៊ុនម៉ាណិតលោកហ៊ុនម៉ានីអ្នកស្រីហ៊ុនម៉ាណាអ្នកស្រីហ៊ុនម៉ាលីនិងកូនប្រុសបីនាក់របស់លោកអបនាយករដ្ឋមន្ត្រីសុកអានព្រមទាំងមន្ត្រីជាន់ខ្ពស់មួយចំនួនទៀត លើពីនេះក៏មានសារជាភាសាបារាំងពាក់ព័ន្ធជាមួយលោកសំរងស៊ីដែរនៅថ្ងៃនេះតែមិនមានអ្នកលើកទូរស័ព្ទចំពោះកូនប្រុសច្បងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកហ៊ុនម៉ាណែតដែលបច្ចុប្បន្នជាឧត្តមសេនីយ៍ផ្កាយ 3ជាមេបញ្ជាការកម្លាំងពិសេសប្រឆាំងភេរវកម្មជាមេបញ្ជាការរងកងទ័ពជើងគោកជានាយរងសេនាធិការចម្រុះនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាអគ្គមេបញ្ជាការរងកងអង្គរៈលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុង
ពីការសុំយោបល់ដើម្បីចូលធ្វើជាទាហានពីការដឹងគុណរបស់ជនជាតិប៉ាគីស្ថានឈ្មោះជូសេបម៉ាធូក្រោយពីលោកហ៊ុនម៉ាណែតបានជួយឲ្យបរិសុទ្ធរូបនេះទទួលបានសេចក្តីកម្ពុជានិងពីការបដិញ្ញារបស់បរិសុទ្ធរូបនេះក្នុងការបម្រើលោកហ៊ុនម៉ាណែតនិងលោកហ៊ុនសែនមួយជីវិតនិងជួយរៀបចំយុទ្ធសាស្ត្រសម្រាប់យកឈ្នះក្នុងការបោះឆ្នោតជាដើម ក្រៅពីនេះក៏មានការសន្ទនាពីការស្នើសុំលោកហ៊ុនម៉ាណែតជួបពិភាក្សាគ្នាការស្នើសុំផ្ទះពីលោកហ៊ុនម៉ាណែតរស់នៅនិងការស្នើពីកាស៊ីណូ Nagaworld ទៅកាន់លោកហ៊ុនម៉ាណែតជាដើម
នៅក្នុងសារដែលកាស៊ីណូ អ្នកផ្ញើឈ្មោះឈិនលីកុងណាហ្កាបញ្ជាក់ប្រាប់លោកហ៊ុនម៉ាណែតថាដោយសារតែការរំខាននៃសម្លេងប្រគំតន្ត្រីនោះបានធ្វើឲ្យអតិថិជនរបស់ខ្លួនមួយចំនួនមិនសប្បាយចិត្តហើយបានចាកចេញពីកាស៊ីណូណាហ្កាវើលទោះជាយ៉ាងណាសារដែលលេចធ្លាយនេះជាសារផ្ញើតាម ក្នុងលិខិតទៅកាន់គ្រួសារលោកហ៊ុនសែននិងមន្ត្រីរដ្ឋាភិបាលអាស៊ីសេរីចង់ដឹងថាតើសារទាំងអស់នោះពិតជារបស់ពួកគាត់ឬយ៉ាងណាហើយថាតើពួកគាត់មានចំណាត់ការយ៉ាងណាចំពោះការបញ្ចេញសារសន្ទនាសម្ងាត់ដែលរំលោភច្បាប់បែបនេះបើទោះជាការទម្លាយសារសម្ងាត់បែបនេះអាចជួយឲ្យសាធារណជនដឹងពីទង្វើបិទបាំងលាក់លៀមរបស់មេដឹកនាំឬមន្ត្រីរាជការក៏ដោយក៏អ្នកច្បាប់ចាត់ទុកថាការលួចថតការសន្ទនាឯកជនរបស់គេយកមកផ្សព្វផ្សាយ
Khmyom, Yusuchimeta, Azizrei, Phnom Penh. បាទលោកនេះនឹងជាទីមេត្រីស្ដាប់ច្បាប់ស្ដីពីវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលរងការរិះគន់យ៉ាងខ្លាំងពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិថាជាច្បាប់សម្ដៅរឹតបន្តឹងគណៈបកនយោបាយត្រូវបានប្រមុខរដ្ឋស្ដីទីចុះហត្ថលេខាដាក់ឲ្យប្រើប្រាស់ហើយខណៈព្រះមហាក្សត្រយាងទៅប្រទេសចិន ព្រះរាជក្រមប្រកាសឲ្យប្រើច្បាប់នេះត្រូវបានចុះហត្ថលេខាកាលពីថ្ងៃទី7មីនាដោយប្រមុខរដ្ឋស្ដីទីគឺប្រធានព្រឹទ្ធសភាលោកសៃឈុំក្នុងព្រះបរមនាមនិងព្រះរាជត្រាស់បង្គាប់ហើយត្រូវបានផ្សព្វផ្សាយដោយសារព័ត៌មានក្នុងស្រុកនៅថ្ងៃទី9មីនានេះ ច្បាប់ស្ដីពីវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះត្រូវបានស្នើនិងអនុម័តដោយសមាជិករដ្ឋសភាគណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃទី20កុម្ភៈក្រោយពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសឲ្យកែប្រែច្បាប់នេះ អ្នកសង្កេតការណ៍យល់ថាច្បាប់នេះសម្ដៅរៀបរៀងមិនអោយប្រធានគណៈបកប្រឆាំងចូលរួមដឹកនាំការប្រគួតប្រជែងនៅក្នុងការបោះឆ្នោតខាងមុខទាំងសមាជិកព្រឹទ្ធសភាគណៈបកកណ្ដាលអំណាចនិងក្រុមប្រឹក្សាធម្មនុញ្ញក៏អនុម័តនឹងឯកភាពលើសំណើការប្រែច្បាប់នេះដូចគ្នាដោយគ្មានការកែប្រែលើចំណុចណាឡើយលុះដល់ថ្ងៃចុងក្រោយដែលក្រុមប្រឹក្សាធម្មនុញ្ញត្រូវបញ្ចប់សវនាការនិងបន្តនីតិវិធីថ្វាយព្រះមហាក្សត្រចុះ ហត្ថលេខាទ្រង់ក៏យាងចាកចេញពីប្រទេសដើម្បីទៅពិនិត្យព្រះរាជសុខភាពនៅប្រទេសចិនមជ្ឈដ្ឋានជាតិនិងអន្តរជាតិចាត់ទុកច្បាប់នេះថារំលោភរដ្ឋធម្មនុញ្ញនិងរដ្ឋបិទសេរីភាពរបស់គណៈបកនយោបាយពិសេសគឺបកប្រឆាំងមុនចេញច្បាប់នេះលោកសំរៀងស៊ីដែលកំពុងនៅក្រៅប្រទេសនិងហ៊ុំព័ទ្ធទៅដោយបណ្ដឹងនៅតុលាការខ្មែរក៏សម្រេចលៀនលែងចេញពីប្រធានគណៈបកសង្គ្រោះជាតិដើម្បីគេចផុតពីការរំលាយបករបស់ខ្លួនក្រោយព
ដែលមានការប្រកាសឲ្យលោកកឹមសុខាជំនួសដំណែងលោកសំរង្ស៊ីតាមរយៈការកែប្រែច្បាប់ស្តីពីគណៈបកនយោបាយនេះដែរ មេត្រា 18 ថ្មីនៃច្បាប់នេះចែងថាប្រធាននឹងអនុប្រធាននៃគណៈបកនយោបាយនិងសមាជិកនៃគណៈកម្មាធិការនយោបាយឬគណៈកម្មាធិការអចិន្ត្រៃយ៍ឬអង្គការសមមូលនិងគណៈកម្មាធិការនយោបាយឬគណៈកម្មាធិការអចិន្ត្រៃយ៍នៃគណៈបកនយោបាយមិនត្រូវជាបង្គោលដែលជាទណ្ឌិតជាប់ទោសដាក់ពន្ធនាគារពីបទឧក្រិដ្ឋឬបទមិនច្បាស់ដោយគ្មានការថ្កោលទោសឡើយបាទនៅក្រៅព័ត៌មាននេះពេលបន្តិចទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ បាទលោកនាងជាទីមេត្រីពលរដ្ឋដែលត្រូវជម្លៀសចេញពីភូមិចាស់ទៅនៅភូមិថ្មីផ្សេងទៀតដោយសារការអភិវឌ្ឍទំនប់វារីអគ្គិសនីសេសានក្រោមពីនៅខេត្តស្ទឹងត្រែងអះអាងថាពួកគាត់កំពុងប្រឈមមុខដោយសារគ្មានមុខរបរចិញ្ចឹមជីវិតហើយមហូបអាហារប្រចាំថ្ងៃដូចជាត្រីសាច់និងបន្លែជាដើមត្រូវចំណាយថវិកាទិញថែមទៀតពលរដ្ឋបញ្ជាក់ថាជីវភាពបែបនេះគឺខុសស្រឡះទៅនឹងការរស់នៅភូមិចាស់ដែលមិនបានចំណាយលុយកាក់ដើម្បីទិញត្រីសា
ការប្រជុំនានារបស់ក្រុមពលរដ្ឋដែលប្រមបោះបង់ភូមិកំណើតចាស់ទៅរស់នៅឯភូមិថ្មីត្រូវបានសង្គមស៊ីវិលចាត់ទុកថានឹងធ្វើឲ្យពលរដ្ឋដទៃទៀតខ្លាចរអាមិនព្រមទទួលយកសំណងរបស់រដ្ឋាភិបាលដែលមានការបែងចែកដីនិងផ្ទះបន្តទៀតទេ
ភូមិច្រប់ឃុំក្បាររមាសស្រុកសេសានខេត្តស្ទឹងត្រែងលោកស្រីលីពេថ្លែងថាអ្នកភូមិរបស់លោកមានចំនួនទាំងអស់ 42គ្រួសារបាននាំគ្នាបោះបង់ភូមិចាស់ទៅរស់នៅឯភូមិថ្មីផ្សេងទៀតគឺភូមិស្រែស្រណុកស្ថិតក្នុងឃុំដដែលលោកបន្តថាអ្វីដែលបានការរស់នៅភូមិថ្មីដែលរដ្ឋាភិបាលផ្តល់សំណងជាដីស្រែសម្រាប់ធ្វើចំការចំនួន 5 ហិកតានឹងដីលំនៅឋានទទឹង 25ម៉ែត្រនិងបណ្ដោយ 50ម៉ែត្រព្រមទាំងផ្ដល់ផ្ទះមួយខ្នងនិងលុយ 6,000 ដុល្លារក្តីប៉ុន្តែទីតាំងថ្មីនេះស្ថិតនៅឆ្ងាយជាង 10 គីឡូម៉ែត្រពីទីកន្លែងដែលធ្លាប់នេសាទរកត្រីចិញ្ចឹមជីវិតហើយដីកសិកម្មដែលរដ្ឋាភិបាលចែកឲ្យខ្លះនោះជាដីគ្រោះមិនអាចដាំស្រូវនិងដំណាំអ្វីឡើយ ប្រជុំបញ្ហាទាំងអស់នេះយើងខ្ញុំអំពាវនាវថាសូមឲ្យរាជរដ្ឋាភិបាលនិងក្រុមហ៊ុនហ្នឹងកលេចងាកមើលវិញពិនិត្យគោលនយោបាយសំណងហ្នឹងទី 1 ធ្វើសំណងហ្នឹងវាអាចសមរម្យនឹងជីវភាពរបស់យើងខ្ញុំទទួលយកបានទេពលរដ្ឋម្នាក់នេះរំលឹកថាការពីរស់នៅភូមិចាស់គឺស្ថិតនៅក្បែរទន្លេសេសានហើយអ្នកភូមិមិនចាំបាច់ចំណាយលុយកាក់ដើម្បីទិញត្រីសាច់និងបន្លែជារៀងរាល់ព្រឹកនោះទេផ្ទុយទៅវិញគេអាចរកត្រីបានដើម្ប
ព្រោះទំលាប់អ្នកភូមិតែងចាត់ទុកថាមុខរបរចិញ្ចឹមសត្វពាហនៈផ្សេងៗព្រោះទំលាប់អ្នកភូមិតែងចាត់ទុកថាមុខរបរចិញ្ចឹមសត្វពាហនៈជាមុខរបរសំខាន់សម្រាប់ជួយឲ្យជីវភាពរបស់ពួកគេកាន់តែប្រសើរឡើងការលើកឡើងនេះនៅក្នុងវេទិកាពិភាក្សាស្ដីពីយន្តការដោះស្រាយបញ្ហាលើការសាងសង់ទំនប់វារីអគ្គិសនីសេសានក្រុងពីរនៅភោជនីយដ្ឋានទន្លេបាសាក់ពីររាជធានីភ្នំពេញនៅថ្ងៃទី9មិថុនា ដែលផ្ដួចផ្ដើមឡើងដោយវេទិកាអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាឬហៅថា The NGO Forum on Cambodia ដែលសហការជាមួយអង្គការដៃគូមួយចំនួននិងឧបត្ថម្ភដោយអង្គការ Oxfam វេទិកានេះគឺរៀបចំឲ្យសហគមន៍រងផលប៉ះពាល់ពីការអភិវឌ្ឍវារីអគ្គិសនីសេសានក្រុងពីរជួបពិភាក្សាស្វែងរកដំណោះស្រាយជាមួយនឹងមន្ត្រីរដ្ឋាភិបាលដំណាងក្រសួងរាយនឹងធម្មពលលោកណងសារ៉េតអះអាងថា រយៈពេលកន្លងមកខាងកសិកម្មខេត្តបានចុះទៅជួយដាំចំការស្វាយចន្ទីបានមួយហិកតាសម្រាប់ធ្វើជាគំរូថាដីដែលរដ្ឋាភិបាលចែកឲ្យក្នុងមួយគ្រួសារចំនួន5ហិកតាគឺជាដីដែលអាចធ្វើកសិកម្មបានហើយចំពោះដីខ្លះដែលមិនអាចធ្វើកសិកម្មបាននោះគឺរដ្ឋាភិបាលបានសម្រេចដោះដូរដីផ្សេងឲ្យទៀត អ្នកតំណាងក្រសួងរាយថ្លែងថាក្នុងចំណោមពលរដ្ឋរងផលប៉ះពាល់ទាំងអស់ជាង800គ្រួសារគឺនៅសល់តែ13%ទៀតមិនព្រមទទួលយកសំណង ទោះជាយ៉ាងណាភាគីពលរដ្ឋអះអាងថាអ្នកដែលរងផលប៉ះពាល់ពីការអភិវឌ្ឍទំនប់វារីអគ្គិសនីសេសានក្រុងពីរគឺមានប្រមាណចំនួនជាង1000គ្រួសារស្ថិតក្នុងឃុំចំនួន4នៅស្រុកសេសានខេត្តស្ទឹងត្រែងទំនប់នេះមានកម្ពស់73ម៉ែត្របវែង6គីឡូម៉ែត្រផ្ទៃអាងស្តុកទឹកមានទំហំជិត32,000,000 ហិកតាដែលត្រូវចំណាយទុនសាងសង់អស់ចំនួនជិត800លានដុល្លារសហរដ្ឋអាមេរិកបច្ចុប្បន្នទំនប់វារីអគ្គិសនីសេសានក្រុងពីរ កំពុងដំណើរការសាងសង់បានជាង90%ហើយនឹងត្រូវបិទទឹកចាប់ពីខែមិថុនាឆ្នាំ2017នេះបន្ទាប់ពីចាប់ផ្ដើមសាងសង់កាលពីអំឡុងខែកុម្ភៈឆ្នាំ2014មកនាយកប្រតិបត្តិវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាលោកទឹកវណ្ណរាថ្លែងថាបញ្ហាទូលេខនៃចំនួនពលរដ្ឋដែលរងផលប៉ះពាល់ខុសគ្នាទៅនឹងទូលេខរបស់រដ្ឋាភិបាលគឺអាចធ្វើឲ្យគោលនយោបាយដោះស្រាយផលប៉ះពាល់របស់រដ្ឋាភិបាលមិនទទួលបានជោគជ័យឡើយ លោកថ្លែងថាពលរដ្ឋមួយចំនួនក្នុងភូមិពីរផ្សេងទៀតដែលរងផលប៉ះពាល់គឺភូមិក្បាររមាសនិងភូមិត្រែកោបានប្រឆាំងជំទាស់នឹងមិនព្រមចាក់ចេញពីភូមិកំណើតរបស់ពួកគេទេគួរផ្ដល់ជំរើសឲ្យផ្សេងទៀតក្រៅពីជំរើសរមាសស្រាប់ហ្នឹងឬមួយមានជំរើសឲ្យផ្សេងទៀតដែលល្អងាយស្រួលក្នុងការធ្វើការពិភាក្សាគ្នាដែលអាចគ្រប់ភាគីអ្នកពាក់ព័ន្ធហ្នឹងក៏អាចយល់ស្របហើយក៏អាចទទួលយកបាន អញ្ចឹងខ្ញុំគិតថាមានតែការពិភាក្សាគ្នាដែលត្រង់ទៅត្រង់មកយកបញ្ហាដាក់លើតុហើយរួមគ្នាហើយនឹងការឆ្លើយតបប្រកបដោយយកទងវិជ្ជមានលោកតឹកវណ្ណរាយល់ថាភាគីពាក់ព័ន្ធគូសិក្សាវិដំឡៃស្វែងរកការពិតអំពីមូលហេតុដែលពលរដ្ឋខ្លះមិនព្រមទទួលយកសំណងឬក៏ការផ្ដល់ជំរឿសផ្សេងទៀតក្រៅពីគោលនយោបាយដោះស្រាយនៅពេលបច្ចុប្បន្នជាដើម ពលរដ្ឋជនជាតិភាគតិចឡាវរស់នៅភូមិស្រែកោ1ឃុំស្រែកោលោកស្រីសារុំសុខុមថ្លែងថាអ្នកភូមិរបស់លោកស្រីនៅសល់100%គ្រួសារទៀតមិនព្រមទទួលយកសំណងពីភាគីរដ្ឋាភិបាលឡើយព្រោះពួកគាត់នៅតែសោកស្ដាយស្រណោះចំពោះទ្រព្យសម្បត្តិផ្សេងៗនៅក្នុងភូមិបច្ចុប្បន្នជាពិសេសគឺធ្នូដូនតាដែលជាប្រពៃណីមិនអាចបោះបង់ចោលបានឡើយ
ទំនប់វារីអគ្គិសនីសេសានក្រំ២គឺកើតឡើងដោយការចូលហ៊ុនគ្នារវាងក្រុមហ៊ុនរយ៉ាលក្រុម35ភាគរយក្រុមហ៊ុនឆៃណាហៃដ្រូលែនឆាងអ៊ីនធឺណាសិនណលអេនឺជីរបស់ប្រទេសចិនហាសមួយភាគរយនិងអគ្គិសនីវៀតណាមអន្តរជាតិដែលជាសាខារបស់ក្រុមហ៊ុនអគ្គិសនីវៀតណាមអ៊ីវីអិនដប់ភាគរយទំនប់វារីអគ្គិសនីសេសានក្រំ២គឺមានកម្លាំងធម្មពលផលិត400មេហ្គាវ៉ាត់ដែលត្រូវបានអ្នកជំនាញរដ្ឋាភិបាលរំពឹងទុកថានឹងអា
Yang hao nha mien prejee chun chum nuon pram pi mơn pram bay poan nea. Rưu smal nâng paet sa pram pi phoom nâ tam dong tân lê xe san nâng tân lê sai pok. Sthat nâ khang lơ nây tùm núp vua ri a kis ni xe san krong pi. Nâng trắc bát bong lơ tập hiếp xâm rạp chara cho trai lang chok nông tân lê tương pi ni. Rì ai prejee chun chiêng pi mơn pi poan nea ruo nâ kraom tùm núp vua ri a kis ni xe san krong pi vinh. Nâng tư tu rong pol pa pol chi a vich mien đoài ka pla po do nơ ka prai pru tức tân lê. ឬគុណភាពទឹករីឯការសិក្សាមួយទៀតដែលធ្វើឡើងក្នុងអំឡុងឆ្នាំ2007ក៏បង្ហាញថាទំនប់វារីអគ្គិសនីនេះនឹងធ្វើឲ្យបរិមាណត្រីប្រាំបួនកដកសញ្ញាបីភាគរយមានការធ្លាក់ចុះហើយចំនួនត្រីជាង50ប្រភេទនឹងប្រឈមនឹងការផុតពូជដែរខ្ញុំរីវិញ្ញូអាស៊ីសេរីភ្នំពេញ បាទលោកនាងជាទីមេត្រីអ្នករាយការណ៍ពិសេសផ្នែកសិទ្ធិឯកជនរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិលោកJoseph Konatasiរិះគន់ច្បាប់ឆ្លបការដែលរដ្ឋាភិបាលមួយចំនួនកំពុងអនុវត្តឬកំពុងរៀបចំបង្កើតឡើងលោកស្នើរដ្ឋាភិបាលនៅជុំវិញពិភពលោកគោរពឯកជនភាពដោយត្រូវចាត់ទុកថាវាជាសិទ្ធិសកលនៅសម័យបច្ចេកវិទ្យា លោកJoseph បានបង្ហាញរបាយការណ៍នេះជូនក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិកាលពីថ្ងៃទី8ខែមីនានេះនៅទីក្រុងហ្សឺណែវលោកថ្លែងថាបញ្ហានៃការឈ្លបការរបស់រដ្ឋាភិបាលគឺត្រូវយកចិត្តទុកដាក់ជាងពេលណាណាទាំងអស់លោកបន្តថាលោកបារម្ភខ្លាំងមែនទែនដែលសិទ្ធិឯកជនមិនទាន់ត្រូវបានគេគោរពការពារត្រឹមត្រូវខណៈបច្ចេកវិទ្យា Digital កាន់តែទំនើបទៅ អ្នករាយការណ៍ពិសេសផ្នែកសិទ្ធិឯកជនរបស់អង្គការសហប្រជាជាតិរូបនេះបន្ថែមទៀតថាជាទូទៅច្បាប់ឈ្លបការថ្មីដែលកំពុងត្រូវបានព្រៀងនិងកំពុងស្ថិតនៅក្នុងនីតិវិធីរបស់រដ្ឋាភិបាលមួយចំនួនបង្កប់នៅចរិតនយោបាយដើម្បីធ្វើឲ្យស្របច្បាប់ការធ្វើសកម្មភាពឈ្លបការដែលមិនគួរត្រូវបានអនុញ្ញាតឲ្យធ្វើទាល់តែសោះលោកជឿជាក់ថាវិធានការខ្លះក្នុងច្បាប់នេះមានចរិតនយោបាយដោយសារអ្នកនយោបាយត្រូវបាន គេមើលឃើញថាមានចេតនាអ្វីមួយបើទោះជាច្បាប់នោះមិនផ្ដល់ផលប្រយោជន៍នៅពេលអនុវត្តជាក់ស្ដែងក៏ដោយលោកJoseph សង្កត់ធ្ងន់ថាការប្រើលេសរបស់អ្នកតាក់តែងគោលនយោបាយដោយលើកពីការគម្រាមកំហែងភេរវកម្មជំរុញឲ្យពួកគេលែងលបែងបំភ័យហើយយកលេសថាប្រើច្បាប់នេះដើម្បីពង្រឹងសន្តិសុខលោកគូបញ្ជាក់ថាលោកមិនជឿលើការដឹកនាំក្រោមទម្រង់ណាមួយដែលប្រើយុទ្ធសាស្ត្រកម្លាច បំភៃនោះទេលោកថាធៀបជាអ្នកដឹកនាំនយោបាយពិតប្រាកដគឺមិនត្រូវលេងល្បិចកំឡាចបំផិតបំភៃនោះឡើយលោកផ្ដល់អនុសាសន៍ថារដ្ឋាភិបាលគួរត្រៀមខ្លួនដើម្បីធានាថាសិទ្ធិឯកជនគឺជាសិទ្ធិសកលពិសេសនៅពេលនិយាយពីការឈ្លបការនៅលើបណ្ដាញអ៊ីនធឺណិត បាទលោកអ្នកស្ដាប់ជាទីមេត្រីលទ្ធផលនៃយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនដែលបានដំណើរការរយៈពេល 67 ថ្ងៃបង្ហាញថាមានការកើនឡើងជាលំដាប់ទាំងចំនួនករណីអ្នកពាក់ព័ន្ធ ដោយឡែកស្ថាប័នរាជការរដ្ឋនគរបាលកងរាជអាវុធហត្ថក៏បានរកឃើញមន្ត្រីមួយចំនួនបានប្រើប្រាស់និងជាប់ពាក់ព័ន្ធនិងមានសារធាតុគ្រឿងញៀនដែរអ្នកស្រីខែសំណងមានសេចក្តីរាយការណ៍ព័ត៌មាននេះ ស្ថាប័នជំនាញនៅតាមបណ្ដាខេត្តរាជធានីកំពុងបន្តស្កម្មភាពត្រួតពិនិត្យផ្ទៃក្នុងដោយធ្វើតេស្តរកសារធាតុញៀនពីមន្ត្រីរាជការស៊ីវិលនិងមន្ត្រីក្នុងជួរកងកម្លាំងសមត្ថកិច្ចនៅក្នុងយុទ្ធនាការពិសេសប្រមួយខែប្រយុទ្ធប្រឆាំងគ្រឿងញៀនអគ្គលេខាធិការអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនលោកឧត្តមសេនីយ៍ឯកមាសវិរិទ្ធថ្លែងនៅថ្ងៃទី9មីនាថា
សកម្មភាពធ្វើតេស្តនេះគឺជាផ្នែកមួយនៃយុទ្ធនាការបង្ក្រាបគ្រឿងញៀនដែលជាស្មារតីភ្នាក់រលឹកពាក់ព័ន្ធទៅនឹងការទទួលខុសត្រូវនៃស្វ័យភាពត្រួតពិនិត្យគឺជាភាពជាម្ចាស់របស់អង្គភាពនីមួយៗនៅគ្រប់បណ្ដាខេត្តរាជធានី លោកបន្តថាការធ្វើតេស្តនេះគឺធ្វើទៅលើករណីសង្ស័យមានពាក់ព័ន្ធគ្រឿងញៀនមិនមែនជាការធ្វើតេស្តទូទៅនោះទេពីព្រោះមន្ត្រីកងកម្លាំងប្រដាប់អាវុធមានតួនាទីភារកិច្ចការពារសុវត្ថិភាពប្រជាពលរដ្ឋនិងថ្នាក់ដឹកនាំផងដើម្បីបញ្ជាបញ្ហាផ្សេងៗកើតមានជាយថាហេតុ มันมีการนายน้อมบรรทายอังกฤษมวยป้ายเสียดลวนไอ้เป็นนักจานาเป็นนักเตะน้องลวนไอ้ยืดจองเตอร์รูดเป็นนักเกลือตาตะลวนไอ้นี่จะว่านอแน่นอนเกลือตาตะลวนไอ้นี่ตรำไตรบอร์สอดยังแต่เพื่อเอาลวนไอ้บอร์สอดกันตามเหตุการณ์เกลือเป็นนักเตะน้อง แต่เมื่อยืนสิ่งนั้นเคยหาวิอาเมียนปัญหาประชมยืนตักเองยืนการได้หลายเหตุนำไปถึงเรื่องการอวบสมบัติกับโมยลับแต่ตัวจะยังน้าโลกดอมสนัยไอเมียวิรัตผมเมียนตัวเลยหรือจำนวนเราเคยทำเมียนมนตรีเรชกาสีเวลนงมนตรีขนงจัวกองกำลังสมัติกัดเมียนประมาณเนี่ยได้แปะป้อนขนงยุทธเนียกาบังกราบเครื่องเงี้ยนี่เลยปัญไตลูกท้าเมียนจำนวนตัดเตะหายท่าเบอร์ไอเฟอร์ระบายกาตอนใบแค่หรือประมวยแค่หนึ่งเมียนกาบกสรบเนื้อขนม ជីពាក់ព័ន្ធដោយបង្ហាញមុខរបរចំពោះអ្នកដែលបានខាត់ខ្លួននោះលទ្ធផលនៃយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនដែលមានរយៈពេលចំនួន6ខែរបស់រដ្ឋាភិបាលនៅក្នុងរយៈពេល63ថ្ងៃបានចាប់ផ្ដើមអនុវត្តពីថ្ងៃទី1មករាដល់ថ្ងៃទី8មីនាឲ្យដឹងថាអាជ្ញាធរបង្ក្រាបនៅទូទាំងប្រទេសទាំងករណីប្រើប្រាស់និងជួញដូរបានចំនួនជាង2000ពីរយករណីនិងខាត់ខ្លួនជនសង្ស័យប្រព្រឹត្តបទល្មើសនិងអ្នកប្រើប្រាស់ចំនួនជាង5
ជាអ្នកដែលធ្វើមានចរាចរណ៍យ៉ាងទូលំទូលាយតាំងពីទីក្រុងរហូតដល់ជនបទ ការទីខែកុម្ភៈអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រធ្លាប់មានប្រសាសន៍ថាក្រៅអំពីវិធានការច្បាប់មន្ត្រីក្នុងជួរកងរាជអាវុធហត្ថឬមន្ត្រីនគរបាលដែលបានរកឃើញថាប្រើប្រាស់ហើយមានសភាពញៀននឹងត្រូវរងការពិន័យផ្នែករដ្ឋបាលថែមទៀតដោយបណ្ដឹងចេញពីក្របខណ្ឌការងារចានីងខ្ញុំខែសុនងអាស៊ីសេរីភ្នំពេញ បាទពីខេត្តបាត់ដំបងគ្រូបង្រៀននៅស្រុកថ្មគូលចោតត្រកានមន្ត្រីគណៈកម្មាធិការរៀបចំការបោះឆ្នោតខេត្តថាជ្រើសរើសមន្ត្រីរៀបចំការបោះឆ្នោតប្រចាំការិយាល័យឃុំប្រកាន់បពុនិយមនិងគ្មានតម្លាភាពគ្រូបង្រៀនរូបនេះអះអាងថាអ្នកដែលមានបទពិសោធន៍និងមានចំណេះវិជាខ្ពង់ខ្ពស់មិនត្រូវបានគេជ្រើសរើសឲ្យបម្រើការងារបោះឆ្នោតឡើយ ក៏ប៉ុន្តែលេខាធិការគណៈកម្មាធិការរៀបចំការបោះឆ្នោតខេត្តបាត់ដំបងបដិសេធចំពោះការចោទប្រកាន់នេះសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកហ៊ុំចម្រើនគ្រូបង្រៀនអនុវិទ្យាល័យនៅស្រុកថ្មគោលបានប្រតិកម្មនឹងការជ្រើសរើសគណៈកម្មការរៀបចំការបោះឆ្នោតឃុំនៅស្រុកនេះថាធ្វើឡើងដោយអយុត្តិធម៌តំណាងគ្រូបង្រៀនអនុវិទ្យាល័យម្នាក់នៅស្រុកថ្មគោលលោកគឹមមិញហួនឲ្យដឹងនៅថ្ងៃទី 9 មីនាថាការ
ដោយសារតែការបោះឆ្នោតនេះមានការលម្អិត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 ដោយសារតែការបោះឆ្នោ
ោតខ្ពស់
ลูกชั่วก่อนเจ้าโดยแต่ละทางบัดเดิมมองบัดไอกระซ่านะไอกระซ่าบอกก่อนดำเมียนประกันได้เมียนไอซ้ำใจก่อนลูกชั่วบุคคลลุงเจ้าโดยก่อนโยสังเงียบบอกก่อนยังมาได้ออดเอาเมียนชั่วจะมวยเนี่ยบุคคลนะได้สมเพียดดำใบลองจอดหลักตะพอลังอ่อนเด็กคือก่อนธรรมดาปิดตะการสมเพียบดับบานตามเนี่ยดับเนี่ยอยู่ต้องอ่อนที่จุดลูกเจ้าในซอดดับใบเนี่ยได้มาสมเพียดดอกเต้ก่อนก่อนจังเลยบุคคลลุงชั่วก่อนแต่ละเจ้าลิงได้กู้ในซอดตะมวยคือในตะเคียนก่อนยัง
ពីរយអ្នកដែលមានការចូលរួមក្នុងការបោះឆ្នោតជ្រើសរើសមន្ត្រីបោះឆ្នោតប្រចាំខុំនិងមានការអាក់អន់ចិត្តជាខ្លាំងចំពោះការជ្រើសរើសនេះឆ្លើយតបនឹងបញ្ហានេះប្រធានលេខាធិការរៀបចំការបោះឆ្នោតខេត្តបាត់ដំបងលោកវុនពួនមានប្រសាសន៍ថា ការជ្រើសរើសមន្ត្រីបោះឆ្នោតប្រចាំឃុំធ្វើឡើងដោយមានគណៈកម្មការត្រួតពិនិត្យការប្រឡងត្រឹមត្រូវនិងមានតម្លាភាពហើយយកកថាចារ្យគឺថាការប្រឡងវិញចឹងហើយក៏គណៈកម្មការប្រឡងសំអាតនៅកន្លែងសម្លាក់អ្នកណាមួយដែលបែរជាបានទទួលខុសហើយជាតម្លាភាពក៏អត់បានទេប្រធានផ្នែកស្រាវជ្រាវនិងតស៊ូមតិនៃអង្គការ គឺជារឿងមិនត្រឹមត្រូវឡើយហើយចឹងគាត់អាចដាក់ពាក្យប្តឹងទៅគាត់អាចដាក់ពាក្យប្តឹងទៅជាបុរសឬខាងសាច់គេដើម្បីគាត់ធ្វើនឹងឡើងវិញមើលតើនឹងវាមិនទេបាទប៉ុន្តែគាត់ថាសម្រាប់ខ្ញុំមកខាងខ្ញុំវាអត់ទាន់បានមានព័ត៌មានបញ្ហានឹងឡើយទេការពីថ្ងៃទី20កុម្ភៈកន្លងទៅលេខាធិការដ្ឋានគណៈកម្មការរៀបចំការបោះឆ្នោតខេត្តបាត់ដំបងបានប្រឡងជ្រើសរើសមន្ត្រីប្រចាំការិយាល័យរៀបចំការបោះឆ្នោតឃុំចំនួនជាង
ជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់និងប្រព្រឹត្តទៅនៅថ្ងៃទី4មិថុនាឆ្នាំ2017ខ្ញុំបាទហុំចម្រើនស៊ីសេរីពីខេត្តបាត់ដំបង បាទលោកអ្នកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលរៀបចំជូនលោកខ្ញុំបាទជួនច័ន្ទបុត្រពីរដ្ឋធានី Washington លោកនាយកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំនឹងមានបទសម្ភាសន៍មួយតកតងនឹងប្រតិកម្មពីការដាក់ឲ្យប្រើប្រាស់នៃច្បាប់ស្ដីពីវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយ បទសម្ភាសន៍អតីតឧត្តមក្រុមប្រឹក្សាព្រះបរមកោណរោត្តមសីហនុគឺព្រះអង្គម្ចាស់ស៊ីសវត្ថធម្មកោមានបន្ទូលថាប្រមុខរដ្ឋស្ដីទីបានចុះហត្ថលេខាលើច្បាប់ស្ដីពីវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយយ៉ាងតក់ក្រហល់នៅពេលអវត្តមានព្រះមហាក្សត្រនោះគឺជារឿងដែលគណៈបកកណ្ដាលអំណាចចង់ប្រើប្រាស់ច្បាប់នេះដើម្បីចាត់ការគណៈបកប្រឆាំងហើយគ្មានបម្រើដល់ប្រទេសជាតិឬពលរដ្ឋឡើយសូមអញ្ជើញលោកនាងស្ដាប់បទសភារវាងលោកទីនសាការីយ៉ានិងព្រះអង្គម្ចាស់ស៊ីសវត្ថធម្មកោដូចតទៅបាទសូមថ្វាយបង្គំព្រះអង្គម្ចាស់ធម្មកោកណាជាទួជាសួរចាព្រះអង្គម្ចាស់ឃើញថាសេចក្តីស្នើច្បាប់ស្ដីពីគណៈបកនយោបាយនឹងត្រូវបានប្រមុខរដ្ឋស្ដីទីចុះហត្ថលេខាប្រកាសឲ្យប្រើប្រាស់ហើយកាលពីថ្ងៃទី7ហើយត្រូវបានផ្សព្វផ្សាយនៅថ្ងៃទី9មីនានេះតើការចុះហត្ថលេខាប្រកាសឲ្យប្រើប្រាស់នៅពេលនេះព្រះអង្គយល់ឃើញយ៉ាងណាទៅទៀតបាទនឹងជានីតិវិធីច្បាប់របស់ព្រះរាជាណាចក្រកម្ពុជាទេចា៎ច្បាប់ត្រូវតែអនុម័តដោយសភាបន្ទាប់មកអនុម័តដោយសភាហើយនឹងចុងក្រោយត្រូវតែប្រមុខរដ្ឋឬមួយប្រមុខរដ្ឋស្ដីទីចុះហត្ថលេខាបញ្ចូលជាសាពោដូច្នេះនឹងគ្រប់ទៅតាមនីតិវិធីច្បាប់របស់យើងទេចា៎ក្រុមក្រុមការដែលចុះហត្ថលេខាប្រកាសឲ្យប្រើប្រាស់របស់ប្រមុខរដ្ឋស្ដីទីទៅលើស្នើច្បាប់ស្ដីពីគណៈបកនយោបាយដល់ចម្រុងចម្រាស់នេះគឺជាលើកទី2ហើយដែលជាប្រវត្តិសាស្ត្រស្របពេលដែលព្រះមហាក្សត្រព្រះអង្គយាងទៅក្រៅប្រទេសឬក៏ទៅប្រទេសចិនហើយកាលពីឆ្នាំ2004នោះគឺច្បាប់ធម្មនុញ្ញបន្ថែមសម្ដៅលើការធានាដំណើរការជាប្រក្រតីនៃស្ថាប័នជាតិនឹងក៏ត្រូវបានប្រមុខរដ្ឋស្ដីទីចុះលេខាប្រកាសឲ្យប្រើប្រាស់ដែរតើការយាងទៅប្រទេសចិនរបស់ព្រះមហាក្សត្រនៅពេលនេះជាការគេចវេះពីការឡាយបរហោះទេព្រះអង្គចាំការជាក់ស្ដែងមិនមែនទេដោយសារថាប្រគល់ណាព្រះមហាក្សត្រព្រមទាំងសម្ដេចចៅហោចក្រីលោកតែងតែយាងទៅប្រទេសចិនមួយឆ្នាំត្រូវតែយាងទៅពីរដង
ដូច្នេះរឿងតាមការយល់ឃើញរបស់ខ្ញុំគឺចែកដំទីពីព្រោះគម្រោងរបស់ព្រះមហាក្សត្រហើយនិងកម្មវិធីរបស់ព្រះមហាក្សត្រនឹងបានសម្រេចជាយូរមកហើយហើយនឹងពេលដែលលោកសម្រេចអំពីរឿងកម្មវិធីរបស់លោកគឺយើងអត់ទាន់បានរៀបចំច្បាប់ស្ដីអំពីធ្វើវិសោធនកម្មច្បាប់អំពីស្ដីពីលក្ខណៈនយោបាយនៃទីចា៎ដូច្នេះឬតើអនឹងនិយាយចែកដំទីអត់មានអីដែលថាជាក្រុងទុក ที่องค์สมภาคสัมภิไลติจ้ะตบงกมป้องมีบรรทุลทาคือเจริญใจดอนก็ปันป้ายให้ได้ไว้บัญชีประมุ่งรอดสไลตีปัญญาปัญญาแล้วมันรงจำประกอบนะประธานสัตว์ยิงหมกกัมพูชีวิ่งสั้นวะอันนั้นเรื่องอะไรใจแต่ส่วนจะข้างอะไรขณะปะการลำไส้ที่ปลัวขณะปะการลำไส้ที่จะสมรุ่งในแต่วิธีนั่งเออเลื่อนที่ปลัวฉบับที่สอดสนักกรรมฉบับใจอย่างปีขณะปะนิยมได้นั่ง คิดจมรุ่งเตลสเพียมันประชุมไอ้นั่งประชุมวิสามัญวิเชียรดิฉันเองเรื่องตอนนั้นเคยแต่ช่วยจะค้างขณะปะการลำไส้มูลหายหรือไม่บ้านติดต่อกับฮอลล์ถึงบ้านหมดเลยไอ้นั่งมันโปร่งจำสเพียประชุมเจริญประชุมทอมดาเต้ตรงบริเวณตรงด้านฉบับนั่งดิฉันเองปัญหานั่งยืดอัดเจ้าป้อนจมูกแก้มหักสติที่เจ้าป้อนจมูกขณะปะการลำไส้ฟัง ปัญหาเมื่อติดโดยเฉพาะองค์มีมันตัวนั่งตัวบังคมจังไปเจาะลางไปมันติดการเรียงจังตัวประเทศจันทร์หรือเปล่าประมาณสักนี่ตัวใบเจียป้องยิงตามสเกจโยแล้วก็ผ่านการขนมชั้นยิงตัวปีดองก็ได้ก็บรรทายการยิงจังปีกัมพูชีหรือเปล่าประมาณสักคือในกลายเปิลดาวสเพียบันอันนัมัดสกัดสนาจับสไลปีขณะปะนโยบายนี่มวยเป็นเจ็บใบยิงเมื่อถอยกลายการนอน อัตตาประมาณสักในเปิลดาลสเพียบานอันนมัดฉบับทำเลยมันไทยนั่นก็ท่าในเปิลนั่งปองก็ยิงตะกรายประเทศใดมันต้องมองที่ประมุ่งรัสเลตีประเทศพรัสเพียลูกเจียซีนนั่นก็บานเจนเตอร์ประเทศไทยได้การลบคือที่เป็นจ๊อบคือลูกบัญชัยก็จีนเนี่ยได้จอหัดเลขาประกาศหายปลายประฉบับหนึ่งสถานเพียบในเปิลนี่ ตาไอโดยเนปเปิลลูกที่ให้เข้าคะแนนยังไม่บัตรเซนเชิงใจดอนฟองเบอร์เซนที่ยิงเกิดออกปีปีอัตยจักรปีอัตยจักรชั้นปีตัวบุญเชื่อมต่างหายประกอบนาเป็นหายประหยัดสัตว์ในกรีกันหนึ่งเป็นเลยที่เรียบจอมอะไรเงี้ยฉบับแก่รถถังลุยนั้นคือเรียบจอมจากฮอลล์โดยที่นู่นได้นะโดยปัจจัยนุ่งประกอบนาเป็นหายสัตว์รูปพุ่งในปฏิกริยาขังชื้น ให้นั่งลูกบ้านเพื่อสร้างยึดคัดดำไปที่เสร็จเสร็จชุนสมัยเจสินแบบเชียร์ถึงมุกรอดในที่ทำไปโจหัดติดขาดนะเป็นน้องคุณทารุกในประเทศเกาหลีเวลาที่ลูกอัพเนียนอัพตอนยิงกลับมาออกมาเวลาที่โดยที่ได้จำนี้คือโดยเฉพาะบ้านถึงเรียบชุนนี่คือเกี่ยวกับใจดอนที่ให้นั่งเป็นเส้นที่ยิงมีเยี่ยงปีอะไรเงี้ยสมหุ่มให้นั่งสระสำคัญในฉบับ สำคัญในฉบับสามปีปอนด์บุญดิมิทรัสสำคัญคลังเชียงฉบับในอภิคณะปัญญาใบที่ผู้วิพากษ์ป้อนชมวยเรื่องนั้นสำคัญเชียงดังมูลนะที่วิพากษ์ป้อนชมวยการแต่งตั้งเครือเรือนิยุรอนเทรนนั่งเครือเรือประชินรัฐเพียไม่ใช่วิพากษ์ป้อนชมวยสถาบันเชียงดังมูลฉบับในอภิคณะปัญญาใบที่อภิคณะปัญญาใบสถาบันเชียง แต่พอระบบสังคมเชิดก็มันได้เอาเงินแต่พอจะมีสถาบันเชิดได้ด้วยใช่ไหมแต่เส้นยิ่งในยี่ของปีสระสำคัญในฉบับที่เขาเคลียร์ที่ก่อนบูนให้ยังแต่ฉบับที่เขาเคลียร์ใช่ไหมบัดลูกในนิ้งเติบแต่บานสระบอดสัมผีระบอบลูกตินจากการยาหนึ่งเพื่อองค์มัจจาศีสวัสดิ์ทอมเก้าประมุขรัฐสไลตีเจ้าฮัตเลขาหรือฉบับสไลตีวิสัตนาการฉบับคณะปะนโยบายบัดลูกในนิ้งกัญญาจิตีมิตรัยการวิธีสายระยะเปลี่ยนมวยเมาในวิชิวอาซีสไรชีพิสักมาในปีนี้จับแต่ตรำเนี่